គឺជាបទទំនួញអានន្តថាអោព្រះគុណអើយមែនណែយូឡើយរាំងត្រង់ញៀនអើយញៀនចូលបានណាប់ពេលចោលខ្ញុំអានន្តណែនៃកំព្រាខ្ញុំតែងធ្លាប់ក៏រប់មេអើយទាំងឯไงยบสับเวลีเอยโอยเปลสรังเรียกุงกีนอนเฮียนี่เอ้ยดอกมอกถวายกันแลតែងសៃយ៉ាងអើយខ្ញុំអើយបងច្រាំងសាប់សាប់កាលេយបំមានចិនអើយណាយខ្ញុំខ្វល់ខ្វាយឯយសាប់វេពេលព្រឹកសោយព្រះស្ទន់នៃយោយ
ខ្ញុំមេអានន្តនាំមកផ្គងអើយអើយពីថ្ងៃនេះទៅហោព្រះបងចោលខ្ញុំអើយអានន្តហើយពេលយីតេបិណ្ឌបាទនៃយីខ្ញុំឯងសង្វាតតាមភគវន្តឯយហើយនឹងពេលត្រង់ឆាន់ខ្ញុំអានន្តតែងបង់ផាត់ព្រះរាមតែទីណាខ្ញុំឯងឧស្សាហ៍តាមប្រតិបត្តិនេះអើយអីលើនិញព្រះចោមក្សត្រទ្រង់កាត់ចោលខ្ញុំអើយអានន្តហើយពេលសោយព្រះសៃយ៉ាងអើយអើយព្រះនេះជាម្ចាស់សោយក្រយ៉ាយយខ្ញុំបានព្រះ
ពុទ្ធណាធ្វើបូជាងតតៃមកពេលស្រង់និងពេលផ្ទុំអើយអើយខ្ញុំអើយអានន្តបងផាត់ណែយយសំរាច់ព្រះអរហន្តភីវនីខ្ចប់មេងដល់ណាពីនហងតើអ្នកណាមួយមកបាញ់ខ្ញុំមកខ្ញុំដើរតម្រង់ទៅដងទឹកដៃកាន់ដៀតអមជាមួយអមរឹកលាន់ស្នោក៏ក្រឹកងាយយយតាមេមកបាញ់ខ្ញុំអើយអើយលោកអើយធ្វើកម្មអ្វីម្លេះណាមកបាញ់ថ្លុងប្រានអង្គអាត្មាជាមដាបកាយាយយយអងទៅអើយហើយអើយស្លាប់ខ្ញុំហើយគ្មាននរណាយយយ
បំរើមាតាបិតាខ្ញុំឡើយស្លាប់ដល់ឡើអើយ៣អ្នកព្រាំងគុណអើយពេលនេះឯងហើយយ៉ាត្រូវមរណាយយហើយអោអោព្រះមេមានគុណធ្ងន់ណាយយកូនបានក្តីទុកយ៉ាងនេះហើយមកជួយកូនផងព្រះមេអើយកូនស្លាប់ឥឡូវហើយយ៉ាយ៉ាយណាព្រះងើដាច់បានឃើញនៅមុខម៉ែយយយកូនលីអ្នកម៉ែថ្ងៃនេះហើយកូនច្បាំងជាស្លាប់ណាមកចាំងកាយក្នុងថ្ងៃនេះហើយយ៉ាណាព្រះងើយមេអើយយហេខ្ញុំសូមអត់ទឹងដល់ទេវតាសូមប្រាប់មាតាបិតាខ្ញុំផងអ្នកណាបាញ់ខ្ញុំឈឺកន្លងសូមទេបណាផងណាប្រាប់ដំអើយនឹងអើយយហើយអើយនេះគឺជាបែបបទអានត្រៃបែបបុរាណ
ฉันทาลิงะงาติญาปะเตยยังงะฉันทาลิงะงาติญาปะเตยยังอาโกมาเวอาโกมาเวรัตเตเยรัตเตยาอารัตติติปะเตยยังโอไรยโนโรฉันทาฮ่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 าโอไรยโนโรมังสาฮ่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 าติงอาปัตตนาตนาติงอาปัตตนาตนาสะมิต้อยต้อยติงอาสะมิต้อยต้อยติงตระตะติงติงตุงติงตุงทาอาฮาอาฮาอาโกสะลาอาฮาอาฮากะธรรมามิตกอึงมิตกเมืองในยะชาราชาเพมิตกเมืองในยะตระเตงเตงหะเนงหะน้องโอจังอะไรจะเนียเนียเนอลังสัมโปจังกีนัมมะมาเมโรอะลัยโยตรัยโยมังหามหาตาอารกันติงตะตะระตะติงกรวมกรวมอารกันติงตะตะระตะติงเกรียมเกรียมมังเอ้ยยามังสาหัตถิปาตัยยังอาสะวิริยะถิปาตัยยังอาเอ้ยญาณังตะละอาอาเอ้ยญาณังสัมมาลันตังตะละปาปาสังสัญญีหิหิยะหิหิตะละปาปาสังสัญญูโอ้โหวะโอ้โหขันธาตาโปเนเนยโปเลเนยฉันธาตาโปเนเนยโปเลเนยเพื่อนไม่ตาเอาว่าเพื่อนเอ่ยเพื่อนไม่ตาเอาว่าเพื่อนเอ่ยน้องชายเอารัตเตติปาไตยังอาไวเอ้ยแต่อาไวหะในเปะโตในหะน้องเป
tệ tô non non ơi non an tri an tri nhã an truôi nhiều chma cần tê rê ra tình cần tê rê ra tình ta tình ra tình non na vi ai ma cho che ai ma ma ya mong yum non na vi ai ma cho che ai ma ai a mong yum ăn tri nhà ăn truột nhiều chma cần tơ ra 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 ti cần tơ ra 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 ti nhà ra ti ta ti nhà ra ti នេះគឺជាបទព្រះត្រៃលក្ខខណ្ឌ5អនិច្ចាអេយរូបកាយយើងនេះឯងសង្ខាតាំងតែងមិនទៀងតត់ណៃតែងកើតឡើងហើយវិញនឹងខ្ចាត់រលរូបមនុស្សសត្វណែហើយសឹងដូចគ្នាកាន់5រស់មេងតែងមានទុកហេអើយពុំសូវបានសុខសពវេលីអើយកើតចាំងជឿស្លាប់ជាធម្មតាកំរ
នោណាឯកិច្ចវេងបានអនត្តារូបនិញក្មៀនមំមួនណែព្រោះមិនមែនខ្លួនមិនមែនប្រាណណែថ្មិញបាំងសង្អើយស្កូវខត់មែនណែបានកើតក្តៅពុំខ្សានេអើយដល់ដួងចិត្តលោរូបនុងស្លាប់ទៅជាខ្មោចញេយអើយធំក្លិនអាសោចស្អុយពេកពិតណេកំរណោណាហៀនទៅចិត្តគេតាញ់ហើយផិតណេបើមករលេយគនីមិនហ៊ានទុកខ្មោចនុងយូរថ្ងៃអើយลาดแกร่งจ้องอะไรดอลเกรฮีนำโยกเตกับเรบជាក្នុងទីនានាអើយ
ជាឋានស្ងាត់ពួកមិត្តសំឡាញ់សាច់ញាតិផៅសឹងតែសុបសៅសយសក្តាត់ណែយំស្ដាយរូកាយបីកំណាត់ដែលប្រត់ប្រាំងបាត់ណែយហើយចាស្នាហាសង្ខាសពសត្វតែងសូនសងអើយអើយសូនរូបសូនឈ្មោះសង្កដាសូនដូនសូនចៅផៃពងសាសូនដូនសូនតែអត់មានសល់សូនទាំងម៉ែឪប្តីប្រពន្ធណែសូនទាំងត្រាប់ធនធ្លាប់ថ្កាងថ្កល់លេយរលីយជាដីទឹកផ្លើខ្យល់សពសត្វសាកលលើហើយក្នុងត្រី
ភពបាដឹងថារូបនិងមិនទៀងពិតណែយគួរតារិងកិតរកកៃប្រងសាងកសលអយរលេថ្ងៃជាផលកំរៃអេតើខាងនេះគួរខំឲ្យទីនរាំងសាសលេយយរៀនធោកុំខ្ជិលធ្វើរាយមីអីយទៅបានមិនណែផ្លាត់តែអបាយសុខចិត្តសុខកាយឯក្មេនຕົកអើយខាគួហាត់ពុតកាយអូយចាចិត្តណែយឲ្យបានសុចចរិតរលរូបាលុះដល់បំមេផុតជាតកាពីទុកខែហើយកណ្ណងភពមេបីកំអយតាំងចិត្តក
កិតប្រមាទណយហេហាហួងខ្នាតផ្លិចស្មារតីអើយព្យាយាមលះហេកាមជាលោកកេតើបានសាច់ក្តីអើយសក់ខ្សែមខ្សានមួយទីធរណាដែលនំសត្វណែយឲ្យកាត់ងប់ស្ងាត់កណ្ណងសន្តានគួខំរិះងែកិតរៀនអោបានទើបរួចពីស្ថានេសង្សារវត្តធនុងឈ្មោះធំមាំងសង់វែកញេយអើយលោកបានបែងចែកតាមកំណត់នេះប្រាំបីប្រការពេតប្រាកាត់សូមថ្លែងតាមបទនេះព្រះបាលីនេះជាបទចាញ់មីពេលចាញ់បពជានីកាលអើយអាអត្រៀតណងអើយ
ស្ដាច់នឹកអាណាតនេះត្រាទៅបួងអ្នកណែនឹងអើយមកដាយអើយហេអងสักเมสับบายงอยกอมใบHey, hey, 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 hey,
បន្តិចសោះអាហយកុំឲ្យមានមោះដល់កូនពុំងីត្រង់បោះសេ